ទស្សនិកជនជាទីមេត្រីសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានអញ្ជើញចាកចេញពីប្រទេសកម្ពុជាហើយដើម្បីបំពេញទស្សនកិច្ចផ្លូវការនៅប្រទេសវៀតណាមរយៈពេល2ថ្ងៃចាប់ពីថ្ងៃទី4ដល់ថ្ងៃទី5ខែតុលាឆ្នាំ2019តបតាមការអញ្ជើញរបស់នាយករដ្ឋមន្ត្រីវៀតណាមសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានដឹកនាំគណៈប្រតិភូជាន់ខ្ពស់អញ្ជើញទៅបំពេញទស្សនកិច្ចផ្លូវការនៅសាធារណរដ្ឋសង្គមនិយមវៀតណាមនៅព្រឹកថ្ងៃទី4ខែតុលាឆ្នាំ2019តបតាមការអញ្ជើញរបស់លោកងវៀនស៊ុនហ្វុកនាយករដ្ឋមន្ត្រីវៀតណាមយោងតាមការជូនដំណឹងរបស់ក្រសួងការបរទេសបានឲ្យដឹងថាក្នុងដំណើរទស្សនកិច្ចរយៈពេល2ថ្ងៃចាប់ពីថ្ងៃទី4ដល់ថ្ងៃទី5ខែតុលាសម្តេចតេជោហ៊ុនសែននឹងអញ្ជើញចូលជួបសម្ដែងការគូសម្ដេចដល់លោកពីគ្នាជាមួយលោកងវៀនហ្វូចុងអគ្គលេខាធិការបកនឹងជាប្រធានរដ្ឋវៀតណាមនិងលោកស្រីងវៀនធីគីមញិនប្រធានរដ្ឋសភាវៀតណាមសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនឹងជួបពិភាក្សាទ្វេភាគីជាមួយសមាភិកវៀតណាមលោកងវៀនស៊ុនហ្វុកក្នុងជំនួបនោះនាយករដ្ឋមន្ត្រីកម្ពុជាវៀតណាមនឹងពិភាក្សាលើបញ្ហានានាពាក់ព័ន្ធនឹងកិច្ចសហប្រតិបត្តិការទ្វេភាគីតំបន់និងអន្តរជាតិដែលមានផលប្រយោជន៍ទៅវិញទៅមកនឹងការបារម្ភរួមគ្នាក្រោយពីប្រជុំនាយករដ្ឋមន្ត្រីទាំងពីរនឹងអញ្ជើញជាអធិបតីក្នុងពិធីចុះហត្ថលេខាលើឯកសារមួយចំនួនស្តីពីការជំរុញកិច្ចសហប្រតិបត្តិការទ្វេភាគីនាយករដ្ឋមន្ត្រីទាំងពីរនឹងចូលរួមថ្លែងសន្ទរកថាបើកសន្និសីទស្តីពីការជំរុញវិនិយោគនិងពាណិជ្ជកម្មកម្ពុជាវៀតណាមនៅរសៀលថ្ងៃទី4ខែតុលានៅថ្ងៃទី5ខែតុលាដែលជាថ្ងៃទី2នៃដំណើរទស្សនកិច្ចនាយករដ្ឋមន្ត្រីទាំងពីរនឹងចូលរួមជាអធិបតីក្នុងសន្និសីទបូកសរុបការងារខណ្ឌសីមានិងបោះបង្គោលព្រំដែនដែលរំពឹងថានឹងបញ្ចប់ដោយការចុះហត្ថលេខាលើឯកសារច្បាប់ចំនួន2ដើម្បីទទួលស្គាល់លទ្ធផលការងារខណ្ឌសីមាព្រំដែន 84%ដែលសម្រេចបានក្នុងអំឡុងពេលស្នាក់នៅទីក្រុងហាណូយសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនិងអញ្ជើញដាក់គម្រោងផ្កាគោរពវិញ្ញាណខន្ធនៅវិមានអនុសាវរីយ៍បព្វបរោះនិងយុទ្ធជនពលីនិងនៅវិមានដំកល់សពលោកហូជីមិញអញ្ជើញអមដំណើរសម្តេចតេជោនាយករដ្ឋមន្ត្រីបំពេញទស្សនកិច្ចនៅប្រទេសវៀតណាមក្នុងឱកាសនេះរួមមានសម្តេចពីជ័យសេនាធិបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីការពារជាតិឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិលោកវ៉ាកំហុងទេសរដ្ឋមន្ត្រីនិងជាប្រធានអាជ្ញាធរជាតិទទួលបន្ទុកកិច្ចការព្រំដែនលោកប៉ាន់សុសាក់រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មលោកសុយសែមរដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលនិងលោកថងខុនរដ្ឋមន្ត្រីក្រសួងទេសចរព្រមទាំងអិសរាជនជាន់ខ្ពស់នៃរាជរដ្ឋាភិបាលនិងថ្នាក់ដឹកនាំធុរកិច្ចនៃសភាពាណិជ្ជកម្មកម្ពុជាផងដែរសូមរំលឹកថាកម្ពុជាវៀតណាមបានភ្ជាប់ទំនាក់ទំនងការទូតជាមួយគ្នានៅថ្ងៃទី24ខែមិថុនាឆ្នាំ1967ហើយត្រូវបានកាត់ផ្តាច់នៅខែមីនាឆ្នាំ1970ប្រទេសទាំងពីរបានភ្ជាប់ទំនាក់ទំនងឡើងវិញនៅខែមករាឆ្នាំ1979វៀតណាមនិងកម្ពុជាគឺជាប្រទេសដែលមានភូមិផងរបងជាមួយគ្នាមានព្រំប្រទល់រួមគ្នាប្រវែងប្រមាណ1270គីឡូម៉ែត្រឆ្នាំ2018កន្លងទៅជាខួបលើកទី51នៃការបង្កើតទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរក្នុងខួប51ឆ្នាំនៃទំនាក់ទំនងនេះមេដឹកនាំជាន់ខ្ពស់នៃប្រទេសទាំងពីរបានផ្លាស់ប្តូរទំនាក់ទំនងនិងទស្សនកិច្ចគ្នាទៅវិញទៅមកជាញឹកញាប់ដែលបានបង្ហាញពីចំណងសាមគ្គីភាពមិត្តភាពដោយឈរលើគោលការណ៍ជឿទុកចិត្តគ្នានិងគោរពគ្នាមិនជឿជ្រែកចូលកិច្ចការផ្ទៃក្នុងនិងបានគាំទ្រគ្នាទៅវិញទៅមកលើផ្នែកសេដ្ឋកិច្ចសង្គមនយោបាយនិងការទូតក្នុងទំនាក់ទំនងពាណិជ្ជកម្មវិញប្រទេសទាំងពីរមានពាណិជ្ជកម្មសរុបក្នុងឆ្នាំ2017សម្រេចបានចំនួនប្រមាណ 2.13 ពាន់ដុល្លារអាមេរិកកើនឡើងប្រមាណ 30% ធៀបនឹងឆ្នាំ2016តែការនាំចេញរបស់កម្ពុជាទៅប្រទេសវៀតណាមនៅមានទំហំតូចនៅឡើយជាក់ស្ដែងការនាំចេញរបស់កម្ពុជាទៅប្រទេសវៀតណាមក្នុងឆ្នាំ2017មានចំនួន342លានដុល្លារអាមេរិក
ធៀបនឹងការនាំចូលរបស់កម្ពុជាពីវៀតណាមក្នុងឆ្នាំ2017មានចំនួនប្រមាណ 1.8 លានដុល្លារអាមេរិកនៅឆ្នាំ2018ទំហំពាណិជ្ជកម្មរវាងប្រទេសទាំងពីរកើនឡើងដល់ 4.7 លានដុល្លារអាមេរិកកម្ពុជានិងវៀតណាមគ្រោងជំរុញទំហំពាណិជ្ជកម្មឲ្យបានដល់ 5,000 លានដុល្លារអាមេរិកក្នុងក្របខ័ណ្ឌនៃការវិនិយោគផ្ទាល់ពីប្រទេសវៀតណាមរហូតដល់ខែវិច្ឆិកាឆ្នាំ2018ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានចុះបញ្ជីគម្រោងវិនិយោគរបស់ក្រុមហ៊ុនវៀតណាមចំនួន75គម្រោងលើទុនវិនិយោគសរុបចំនួនប្រមាណ 2.4 លានដុល្លារអាមេរិកដែលផ្ដោតសំខាន់លើវិស័យកសិកម្មនិងហេដ្ឋារចនាសម្ព័ន្ធសូមចូលទៅដូរខាងក្នុងបន្តិចណាឥឡូវនេះលោកអ្នកមិនបាច់ពិបាកត្រៀមលុយរីសម្រាប់ការទូទាត់ថ្លៃសេវាឡានក្រុងនិងកាណូតទៀតទេលោកអ្នកអាចធ្វើការទូទាត់តាមអេស៊ីលីដាញុយធីតនចិត្តដែលជាមធ្យោបាយថ្មីទូទាត់ចំនួនសាច់ប្រាក់សុទ្ធលឿនរហ័សងាយស្រួលដោយមិនប្រើពេលវេលាយូរសម័យសម្ដេចតែជួជឿនលឿនហើយកម្រើមិនចឹង